ខ្ញុំបាទសូមជម្រាបសួរដល់អស់លោកអ្នកទាំងអស់គ្នាជាទីមេត្រីនីតិសភាស្គាល់ប្រចាំសប្តាហ៍សូមស្វាគមន៍អស់លោកអ្នកទាំងអស់គ្នាជាទីមេត្រីសម្រាប់មេរៀននៅសប្តាហ៍នេះខ្ញុំបាទសូមលើកយកនៅមេរៀនមួយដែលមានចំណងជើងថាសាសអ៊ីស្រាអែលបានភ្លេចថាខ្លួនជារិះរបស់ព្រះសម្រាប់អស់លោកអ្នកដែលចង់បានមេរៀននេះប្រើប្រាស់នៅលើទូរស័ព្ទដៃ Android របស់លោកអ្នកលោកអ្នកអាចទាញយកមេរៀននេះតាមរយៈ Play Store ដោយគ្រាន់តែវាយពាក្យថាខ្មែរសបាស្គូលអស់លោកអ្នកជាទីមេត្រីមុនពេលដែលខ្ញុំបាទជម្រាបជូននៅខ្លឹមសារនៃមេរៀននេះខ្ញុំបាទសូមគ្រប់អញ្ជើញអស់លោកអ្នកបានពិចារណានៅចំណុចដែលតាក់ទងជាមួយនឹងមេរៀននេះជាមួយនឹងខ្ញុំបាទជាមុនសិនចំណុចមួយចំនួននោះមានដូចតទៅតើការអត់ទោសបាបរបស់ព្រះជាម្ចាស់និងសេចក្តីសន្យារបស់ទ្រង់ក្នុងការផ្លាស់ប្ដូរជីវិតរបស់យើងមានទំនាក់ទំនងគ្នាយ៉ាងដូចម្ដេចតើរឿងណាមួយត្រូវតែកើតមុនតើវាជាការផ្លាស់ប្ដូរជីវិតទាំងស្រុងជាមុនសិនរួចបន្ទាប់មកទើបមានការអន់ទោសឬយ៉ាងណាឬក៏មានការអត់អន់ទោសជាមុនសិនហើយបន្ទាប់មកទើបមានការផ្លាស់ប្ដូរជីវិតទាំងស្រុងកើតឡើងហេតុអ្វីបានជាការដឹងថារឿងណាមួយត្រូវកើតមុនមានសារៈសំខាន់មេរៀនសម្រាប់សប្តាហ៍នេះនឹងឆ្លើយទៅនឹងសំណួរទាំងនេះជាពិសេសនឹងជួយរំលឹកដល់យើងទាំងអស់គ្នាឲ្យមើលឃើញនូវពន្ធនកិច្ចរបស់ព្រះជាម្ចាស់ក្នុងការជួយរំលឹកដាស់តឿនដល់រាជរបស់ព្រះអង្គឲ្យដឹងថាគេជាកម្មសិទ្ធិរបស់ទ្រង់អស់លោកអ្នកជាទីមេត្រីប្រសិនបើលោកអ្នកបើកឡាននៅក្នុងប្រទេសអៀរឡង់នៅលើផ្លូវលំតូចតូចតាមតំបន់ជនបទនោះលោកអ្នកប្រកាសជាមានឱកាសអាចបានឃើញនៅសត្វគោដើរទាំងវងទាំងវងមានគោជាច្រើនតែងតែដើរស្ទះផ្លូវយ៉ាងកកកុញពេលពួកវាឆ្លងកាត់ផ្លូវសំដៅទៅកាន់ក្រៅរបស់វាម្ដងម្ដងសត្វគោទាំងនោះដឹងយ៉ាងច្បាស់ថាពួកវាត្រូវទៅទីណាទោះបីជាគ្មានអ្នកណាដឹកនាំមុខវាក៏ដោយពួកវានឹងដើរឆ្ពោះទៅកាន់ក្រៅរបស់ម្ចាស់វាជាដាច់ខាតគោទាំងនេះដឹងថាអ្នកណាជាម្ចាស់របស់វាយ៉ាងពិតប្រាកដសម្រាប់កូនក្មេងវិញប្រសិនវាដើរវង្វេងបាត់នៅទីណាមួយកូនតូចនោះនឹងស្រែកយំរកម្ដាយឬឪពុករបស់វាហើយទោះបីជាមានស្ត្រីដែលមានវ័យប្រហាក់ប្រហែលនឹងម្ដាយឬក៏បុរសដទៃទៀតដែលមានវ័យប្រហាក់ប្រហែលនឹងឪពុករបស់វាយ៉ាងណាក៏ដោយក៏វានៅតែយំរកម្ដាយរបស់វាឬក៏ឪពុករបស់វាពិតប្រាកដដដែលពីព្រោះក្មេងនោះស្គាល់ថាអ្នកណាជាម្ដាយឬជាឪពុករបស់វាច្បាស់ណាស់អស់លោកអ្នកស្ដាប់ជាទីមេត្រីយ៉ាងណាមិញមានពេលខ្លះជនជាតិយូដាមិនដឹងខ្លួនថាជាកម្មសិទ្ធិរបស់អ្នកណានោះទេនេះបើយោងតាមប្រវត្តិសាស្ត្រព្រះគម្ពីរពួកគេបានភ្លេចថាពួកគេជារាជរបស់ព្រះជាម្ចាស់ព្រះគម្ពីរអេសាយជំពូក1ខ2ដល់ខ3បានចែងថាមេឃនិងផែនដីសូមស្ដាប់ព្រះអម្ចាស់មានព្រះបន្ទូលថាអោស្ថានសួរអើយចូលស្ដាប់ហើយផែនដីអើយចូលផ្ទៀងត្រជាចុះត្បិតព្រះយេហូវ៉ាទ្រង់បានមានព្រះបន្ទូលហើយថាអញបានចិញ្ចឹមបីបាច់រក្សាកូនតែវារាល់គ្នាបានបះបោនឹងអញវិញឯគោវាស្គាល់ម្ចាស់ហើយលាក៏ស្គាល់ស្នូករបស់ម្ចាស់វាដែរប៉ុន្តែអ៊ីស្រាអែលមិនស្គាល់សោះរាជអញមិនពិចារណាទេអស់លោកអ្នកជាទីមេត្រីព្រះទ្រង់បានប្រទានព្រះបន្ទូលរបស់ទ្រង់ដល់ហោរ៉ាអេសាយនៅក្នុងសុបិននិមិត្តដ៏ពិសេសមួយសុបិននិមិត្តរបស់ហោរ៉ាអេសាយបានពិពណ៌នាអំពីអ្វីដែលត្រូវកើតមានឡើងចំពោះស្រុកយូដានិងទីក្រុងយេរូសាឡិមក្នុងគ្រារបស់ស្ដេចអូសៀសស្ដេចយូថាមស្ដេចអេហាសនិងស្ដេចហេសេគីដែលជាស្ដេចរបស់ស្រុកយូដានៅក្នុងព្រះគម្ពីរនេះក៏បានរៀបរាប់ប្រាប់យើងផងដែរអំពីព្រះបន្ទូលរបស់ព្រះតាមរយៈលោកអេសាយគឺទុកសម្រាប់តែប្រជាពលរដ្ឋនៅក្នុងប្រទេសរបស់លោកក្នុងចំនួនដែលលោកបានរស់នៅប៉ុណ្ណោះលោកអេសាយបាននិយាយទៅកាន់ពលរដ្ឋរបស់លោកស្ដីអំពីជីវិតខាងព្រលឹងវិញ្ញាណរបស់ពួកគេនិងអំពីអ្វីដែលនឹងត្រូវកើតមានឡើងចំពោះពួកគេនៅពេលខាងមុខលោកហោរ៉ាអេសាយគឺជាហោរ៉ាហើយហោរ៉ានេះឯងគឺជាអ្នកនាំសារដ៏ពិសេសរបស់ព្រះទៅកាន់រាជរបស់ទ្រង់លោកអេសាយបានបម្រើពន្ធកិច្ចថ្វាយព្រះនៅក្នុងជំនាន់របស់ស្ដេចទាំង4ដែលមានឈ្មោះបរិយាយនៅក្នុងព្រះគម្ពីរអេសាយជំពូក1ខ1ស្ដេចទាំង4អង្គនេះបានជួយយើងឲ្យដឹងថាលោកអេសាយបាននិយាយទៅកាន់មនុស្សដែលរស់នៅក្នុងជំនាន់ស្ដេចទាំងនេះយើងអាចសិក្សាអំពីរឿងរ៉ាវបន្ថែមទៀតចេញពីព្រឹត្តិការណ៍ដែលបានកើតឡើងនៅក្នុងជំនាន់នោះ
ៅក្នុងព្រះគម្ពីរពង្សសាវតារខ្សត្រខ្សែទី2ជំពូក15ដល់ជំពូក20និងព្រះគម្ពីររបាខ្សត្រខ្សែទី2ជំពូក26ដល់ជំពូក32ព្រះគម្ពីរអេសាយជំពូក1ខ2បានចែងយ៉ាងដូចនេះថាឱស្ថានសួរអើយចូលស្ដាប់ហើយផែនដីអើយចូលផ្ទៀងត្រជាចុះត្បិតព្រះយេហូវ៉ាទ្រង់មានបន្ទូលហើយថាអញបានចិញ្ចឹមបីបាច់រក្សាកូនតែវារាល់គ្នាបានបះបោនឹងអញវិញតើអ្វីជាព្រះបន្ទូលដែលយើងបានឮនៅក្នុងខនេះតើព្រះវរបិតាទ្រង់មានបន្ទូលស្ដីអំពីអ្វីនៅក្នុងខនេះតើយើងអាចមើលឃើញគំនិតដដែលនេះលេចឡើងតាំងពីដើមដំបូងរហូតដល់ទីបញ្ចប់នៃប្រវត្តិសាស្ត្រព្រះគម្ពីរយ៉ាងដូចម្តេចដែរតើរឿងដដែលនេះអាចកើតឡើងយ៉ាងពិតប្រាកដដែរឬទេចំពោះព្រះវិហារគ្រឹះសាសនានៅសប្តាហ៍ថ្ងៃនេះអស់លោកអ្នកជាទីមេត្រីសាររបស់ហោរ៉ាអេសាយផ្ដើមឡើងដោយពាក្យថាឱស្ថានសួរអើយចូលស្ដាប់ហើយផែនដីអើយចូលផ្ទៀងត្រជាចុះហើយព្រះគម្ពីរចោទយកថាជំពូក30ខ19ក៏បានចែងដែរថាអញអាងដល់ស្ថានសួរនិងផែនដីឲ្យធ្វើជាបន្ទាល់ទាស់នឹងឯងរាល់គ្នានៅថ្ងៃនេះថាអញបានដាក់សម្ញែងទាំងជីវិតនិងសេចក្តីស្លាប់ទាំងព្រះពរនឹងសេចក្តីបណ្ដាសានៅមុខឯងរាល់គ្នាដូច្នេះចូលរើសយកជីវិតចោះដើម្បីឲ្យឯងបានរស់នៅព្រមទាំងពូជពង្សឯងតរៀងទៅផងព្រះគម្ពីរចោទយកថាជំពូក31ខ28វិញក៏បានចែងដែរថារីឯព្រះគម្ពីរចោទយកថាជំពូក31ខ28វិញក៏បានចែងដែរថាចូលទៅប្រមូលពួកចាស់ទុំក្នុងពូជអម្បូរទាំងប៉ុន្មានរបស់ឯងរាល់គ្នានឹងពួកនាយកទាំងអស់របស់ឯងរាល់គ្នាមកឯអញដើម្បីឲ្យអញបានប្រាប់ពាក្យទាំងនេះឲ្យគេស្ដាប់ព្រមទាំងយកស្ថានសួគ៌និងផែនដីជាទីអាងទាស់នឹងគេផងអស់លោកអ្នកជាទីមេត្រីតើព្រះអម្ចាស់ចង់មានព្រះបន្ទូលថាស្ថានសួគ៌និងផែនដីពិតជាអាចស្ដាប់និងយល់បានឬមិនមែននោះទេព្រះទ្រង់ប្រើពាក្យពេចន៍ទាំងនេះដើម្បីឲ្យយើងយកចិត្តទុកដាក់ចំពោះសាររបស់ព្រះអង្គទ្រង់មានព្រះហឫទ័យចង់ឲ្យយើងស្គាល់ដោយយកចិត្តទុកដាក់នៅអ្វីដែលទ្រង់បានមានព្រះបន្ទូលមកនៅក្នុងយុគសម័យរបស់ព្រះគម្ពីរស្ដេចនានាដែលមានអំណាចដែលមកពីតំបន់ចុងបូព៌ាប្រទេសពួកគេជាច្រើនតែងតែធ្វើកិច្ចព្រមព្រៀងជាមួយនឹងមេដឹកនាំនៃប្រទេសទាំងឡាយដែលទន់ខ្សោយជាងខ្លួនស្ដេចដែលមានឥទ្ធិពលកាន់តែខ្លាំងគេបានអំពាវនាវឲ្យព្រះរបស់ខ្លួនធ្វើជាសាក្សីដល់គេចុះហេតុអ្វីបានជាស្ដេចទ្រង់ធ្វើបែបនេះនោះក៏ដោយសារតែទ្រង់ចង់បង្ហាញថាព្រះនឹងដាក់ទណ្ឌកម្មដល់អ្នកណាដែលរំលោភនៅកិច្ចព្រមព្រៀងនោះដូចគ្នានេះដែរព្រះជាម្ចាស់ទ្រង់បានតាំងសញ្ញាជាមួយនឹងសាសអ៊ីស្រាអែលនៅជំនាន់របស់លោកម៉ូសេប៉ុន្តែទ្រង់មិនយកព្រះដតីណាមកធ្វើជាសាក្សីនោះឡើយត្បិតព្រះទ្រង់ជាព្រះដ៏ពិតតែមួយអង្គប៉ុណ្ណោះព្រះអង្គបានបង្កើតអ្វីៗសពសារពើនៅលើផែនដីនឹងផ្ទៃមេឃផងដូច្នេះហើយបានជាទ្រង់យកផ្ទៃមេឃនិងផែនដីធ្វើជាសាក្សីឲ្យទ្រង់ព្រះគម្ពីរចោទយកថាជំពូក4ខ26បានចែងថានោះអញអាងដល់ស្ថានសួគ៌ហើយនឹងផែនដីឲ្យធ្វើជាទីបន្ទាល់ទាស់នឹងឯងរាល់គ្នានៅថ្ងៃនេះថាបន្តិចទៀតឯងរាល់គ្នាត្រូវវិនិច្ឆ័យអស់រលីងចេញពីស្រុកដែលឯងឆ្លងទន្លេយ៉ូដានចូលទៅទទួលយកនោះជាមិនខាននឹងធ្វើឲ្យនៅយូរអង្វែងតទៅទៀតមិនបានគឺនឹងត្រូវវិនិច្ឆ័យទៅទាំងអស់គ្នាវិញព្រះគម្ពីរអេសាយជំពូក1ខ10ដល់ខ15បានចែងថាអើពួកគ្រប់គ្រងលើក្រុងសូដុមអើយចូលស្ដាប់ព្រះបន្ទូលនៃព្រះយេហូវ៉ាមនាលពួកក្រុងកូម៉ារ៉ាអើយចូលផ្ទៀងត្រជាស្ដាប់ក្រឹតវិន័យរបស់ព្រះនៃយើងរាល់គ្នាចុះព្រះយេហូវ៉ាទ្រង់មានបន្ទូលថាយ៉ាញ់បូជាដ៏មានច្រើនម្លេះរបស់ឯងរាល់គ្នាតើជាអ្វីដល់អញអញធុញទ្រាន់ចំពោះជាមឈ្មោលនិងខ្លាញ់នៃសត្វបំពន់ដែលឯងដុតថ្វាយណាស់អញក៏មិនចូលចិត្តចំពោះឈាមនៃគោឈ្មោលឬកូនឈាមឬពពែនោះទេកាលណាឯងរាល់គ្នាលេចមកនៅចំពោះអញនោះតើអ្នកណាបានបង្គាប់ឲ្យឯងរាល់គ្នាធ្វើដូច្នេះដើម្បីឲ្យបានចូលមកកាន់ទីលានរបស់អញនេះកុំឲ្យយកដងវាយដ៏អត់ប្រយោជន៍មកទៀតឡើយឯកំញានជារបស់ស្អប់ខ្ពើមដល់អញឯបន់ចូលខែនិងថ្ងៃឈប់សម្រាកព្រមទាំងការប្រជុំជំនុំនោះអញទ្រាំមិនបានទេសូម្បីតែបន់ប្រជុំជំនុំមុតមាំ
ក៏ជាអំពើទុច្ចរិតដែរចិត្តអញស្អប់ចំពោះបុណ្យចូលខែនិងបុណ្យមានកំណត់ទាំងប៉ុន្មានរបស់ឯងរាល់គ្នាណាស់ពិធីទាំងនោះជាបន្ទុកសង្កត់លើអញជាខ្លាំងអញក៏នឿយណាយដោយទ្រាំចំពោះការទាំងនោះកាលណាឯងរាល់គ្នាប្រទូលដៃឡើងនោះអញនឹងបែរភ្នែកពីឯងចេញអើបើកាលណាឯងអធិដ្ឋានជាច្រើននោះអញនឹងមិនព្រមស្ដាប់ឡើយត្បិតដែរឯងរាល់គ្នាប្រឡាក់ពេញដោយឈាមអស់លោកអ្នកជាទីមេត្រីនៅក្នុងខទាំងនេះតើព្រះជាម្ចាស់មានបន្ទូលប្រាប់រាសរបស់ទ្រង់អំពីអ្វីខ្លះហេតុអ្វីបានជាព្រះអង្គម្ចាស់ងាកបែរចេញពីការថ្វាយដង្វាយដែលរាសរបស់ទ្រង់បានថ្វាយដល់ព្រះអង្គទៅវិញពិតណាស់អស់លោកអ្នកជាទីមេត្រីប្រជារាសរបស់ព្រះមានកំហុសពីបាត់អុក្រិតជាច្រើនដៃរបស់ពួកគេបានប្រឡាក់ដិតដាមទៅដោយឈាមតើនេះមានន័យយ៉ាងដូចម្តេចទៅព្រះជាម្ចាស់កំពុងមានព្រះបន្ទូលថារាសរបស់ទ្រង់បានវាយដំគ្នានិងធ្វើទុកបៀតបៀនដល់ទាសកររបស់ពួកគេរឿងដែលអាក្រក់ជាងនេះទៅទៀតនោះគឺរាសរបស់ព្រះបានយកដៃដែលប្រឡាក់ដោយអំពើបាបដដែលនោះមកអធិដ្ឋានអំពាវនាវដល់ព្រះព្រមទាំងបានថ្វាយដង្វាយដល់ទ្រង់ផងដែរនៅពេលដែលរាសរបស់ព្រះបៀតបៀនដល់គ្នាទៅវិញទៅមកនោះបញ្ជាក់ឲ្យយើងឃើញថាពួកគេពិតជាមិនបានគោរពកោតខ្លាចដល់ព្រះវរបិតានោះទេរាល់អំពើបាបដែលទាស់ទទឹងនឹងបកគលដតីទៀតគឺជាអំពើបាបដែលប្រឆាំងនឹងព្រះវរបិតាដែរវាជាការពិតណាស់ព្រះជាម្ចាស់បានបង្រៀនដល់ជនជាតិអ៊ីស្រាអែលពីរបៀបថ្វាយបង្គំព្រះអង្គដោយផ្ទាល់ទ្រង់បានជ្រើសរើសព្រះវិហារក្រុងយេរូសាឡិមទុកជាកន្លែងដែលទ្រង់ចង់ឲ្យរាសរបស់ព្រះអង្គគោរពបូជាព្រះវរបិតាទ្រង់សពព្រះទ័យនឹងការថ្វាយបង្គំដើម្បីឲ្យការថ្វាយបង្គំនេះជួយក្រើនរំលឹកដល់រាសរបស់ទ្រង់ក្នុងការចងចាំនៃការតាំងសញ្ញារបស់ព្រះជាមួយនឹងរាសរបស់ទ្រង់នោះឯងដូច្នេះគ្រប់ទាំងការអំពាវនាវឬការអធិដ្ឋាននិងសកម្មភាពសាសនាផ្សេងៗរបស់រាសទ្រង់អាចមានអត្ថន័យទៅបានប្រសិនបើពួកគេមានសេចក្តីជំនឿនៅក្នុងចិត្តពួកគេចាំបាច់ត្រូវតែបង្ហាញថាពួកគេពិតជាជឿលើព្រះនិងសេចក្តីសញ្ញារបស់ទ្រង់ពិតប្រាកដមែនអស់អ្នកដែលចង់ថ្វាយដង្វាយដល់ព្រះវរបិតានោះត្រូវតែលន់តួនៅរាល់អំពើបាបដែលខ្លួនបានទាស់ទទឹងនឹងអ្នកដទៃចោលចេញជាមុនសិនបើពុំនោះសោតរាល់ការថ្វាយដង្វាយឬការថ្វាយបង្គំរបស់ពួកគេគឺគ្រាន់តែជាការសម្ដែងឬសុទ្ធតែជារឿងភូតភរទទេតែប៉ុណ្ណោះព្រះជាម្ចាស់នឹងមិនព្រមសពព្រះទ័យចំពោះដង្វាយឬការថ្វាយបង្គំរបស់ពួកគេនោះឡើយហើយដែលអាក្រក់ជាងនេះទៅទៀតនោះគឺថាដង្វាយទាំងនោះគឺរាប់ទុកដូចជាអំពើបាបវិញការថ្វាយបង្គំដែលឥតខ្លឹមសារបែបនេះសម្ដែងឲ្យឃើញនៅខាងក្រៅដូចជាពួកស្មោះត្រង់និងព្រះអង្គម្ចាស់ណាស់ប៉ុន្តែរីឯការប្រព្រឹត្តរបស់ពួកគេវិញពិតជាបង្ហាញថាពួកគេបានរំលោភបំពានទៅនឹងសេចក្តីសញ្ញាជាមួយនឹងព្រះនោះហើយព្រះគម្ពីរអេសាយជំពូក1ខ16ដល់ខ17បានចែងថាចូលលាងចេញចូលជម្រះខ្លួនឲ្យស្អាតចោះចូលបំបត្តិអំពើអាក្រក់ដែលឯងរាល់គ្នាប្រព្រឹត្តចំពោះភ្នែកអញចេញហើយលែងប្រព្រឹត្តអំពើអាក្រក់តទៅចូលហាត់រៀនធ្វើការល្អវិញចូលស្វែងរកឲ្យបានសេចក្តីយុត្តិធម៌ចូលជួយការពារចំពោះមនុស្សដែលត្រូវគេសង្កត់សង្កិនចូលកាត់ក្តីដល់ពួកកំព្រាហើយកាត់ក្តីជំនួសពួកស្ត្រីមេម៉ាយចោះរីឯព្រះគម្ពីរម៉ាថាយជំពូក23ខ23ដល់ខ28ក៏បានចែងដែរថាវេទនីដល់អ្នករាល់គ្នាពួកអាចារ្យនិងពួកផារ៉ាស៊ីជាមនុស្សកំពត់អើយត្បិតអ្នករាល់គ្នាបានថ្វាយមួយភាគក្នុងទាំងជីអង្កាមជីលីងលាក់និងល្ងផងតែបានចោលសេចក្តីសំខាន់ជាងដែលនៅក្នុងក្រឹត្យវិន័យវិញដូចជាសេចក្តីយុត្តិធម៌សេចក្តីមេត្តាករុណានិងសេចក្តីជំនឿគួរតែឲ្យអ្នករាល់គ្នាបានប្រព្រឹត្តការទាំងនេះហើយការឯទៀតនោះក៏មិនត្រូវចោលផងអោពួកមនុស្សកង្វាក់ដែលនាំផ្លូវគេអើយអ្នករាល់គ្នាត្រង់សុចចេញតែលេបសัตว์អូតវិញវេទនីដល់អ្នករាល់គ្នាពួកអាចារ្យនិងពួកផារ៉ាស៊ីជាមនុស្សកំពត់អើយត្បិតអ្នករាល់គ្នាលាងចានលាងថាសតែខាងក្រៅឯខាងក្នុងវិញនោះពេញដោយអំពើប្លន់នឹងសេចក្តីហួសខ្នាតទៅទេឲ្យពួកផារ៉ាស៊ីកង្វាក់អើយច
ូលលាងចានលាងថាសខាងក្នុងជាមុនដើម្បីឲ្យខាងក្រៅបានស្អាតដែរវេទនាដល់អ្នករាល់គ្នាពួកអាចារ្យនិងពួកផារស៊ីជាមនុស្សកំពត់អើយត្បិតអ្នករាល់គ្នាដូចជាម៉ង់ខ្មោចដែលលៀបសឯខាងក្រៅល្អមើលពិតមែនតែខាងក្នុងមានពេញដោយឆ្អឹងខ្មោចនិងសេចក្តីស្មោកគ្រោកគ្រប់មុខវិញអ្នករាល់គ្នាក៏បែបដូច្នោះដែរខាងក្រៅមើលទៅដូចជាសុចរិតដល់មនុស្សលោកមែនតែខាងក្នុងមានសុទ្ធតែសេចក្តីកំពត់និងសេចក្តីទទឹងច្បាប់ទៅទេអរលោកអ្នកជាទីមេត្រីដោយដែលលោកអ្នកបានឮនៅក្នុងខព្រះគម្ពីរទាំងនេះរួចហើយតើព្រះអម្ចាស់បានប្រាប់រាសរបស់ទ្រង់អំពីអ្វីខ្លះតើយើងអាចរកឃើញសារអ្វីខ្លះនៅក្នុងព្រះគម្ពីរទាំងនេះសម្រាប់ខ្លួនយើងនៅពេលបច្ចុប្បន្ននេះដែរឬទេអរលោកអ្នកជាទីមេត្រីព្រះវរបិតាបានមានព្រះបន្ទូលថាប្រជាជននៅស្រុកយូដាបានធ្វើបាបប្រឆាំងនឹងទ្រង់ព្រះអង្គក៏បានអំពាវនាវឲ្យពួកគេកែប្រែចិត្តឡើងវិញដោយដែលព្រះគម្ពីរអេសាយជំពូក1ខ16ដល់ខ17ខាងលើអម្បាញ់មិញបានបង្ហាញស្រាប់ការនេះបង្ហាញឲ្យយើងឃើញថាសេចក្តីសង្ឃឹមពិតជាមានសម្រាប់រាជរបស់ព្រះនៅគ្រប់ពេលវេលានិងគ្រប់សម័យកាលព្រះជាម្ចាស់មានបន្ទូលនៅក្នុងព្រះគម្ពីរអេសាយជំពូក1ខ18ថាមកចុះយើងនឹងពិភាក្សាជាមួយគ្នាទោះបើជាបាបរបស់ឯងជាពណ៌ក្រហមតែងក៏ដោយគង់តែនឹងបានសដូចហេមៈទោះបើក្រហមឆ្អៅក៏ដោយគង់តែនឹងបានដូចជារោមជាមវិញនៅត្រង់នេះយើងឃើញថាទ្រង់ព្យាយាមរកដំណោះស្រាយជាមួយនឹងរាជរបស់ទ្រង់ទ្រង់មានព្រះទ័យចង់ឲ្យពួកគេបែរចេញពីអំពើបាបនិងផ្លូវប្រព្រឹត្តរបស់ខ្លួនវិញណាស់ព្រះវរបិតាទ្រង់មានបន្ទូលប្រាប់ដល់រាជរបស់ទ្រង់ថាអំពើបាបរបស់ពួកគេនឹងបានសដូចហេមៈហេតុអ្វីបានជាបាបមានពណ៌ក្រហមពីព្រោះពណ៌ក្រហមគឺជាពណ៌របស់ឈាមដែលប្រឡាក់នៅដៃនៃរាជរបស់ទ្រង់រីឯពណ៌សវិញគឺជាពណ៌តំណាងឲ្យចិត្តដែលស្អាតស្អំបរិសុទ្ធគ្មានកំហុសដូច្នេះហើយនិមិត្តរូបនៃពាក្យពេចន៍ទាំងនេះបង្ហាញឲ្យយើងឃើញថាព្រះពិតជាចង់កែប្រែរាជរបស់ទ្រង់ខ្លាំងណាស់ស្ដេចដាវីតក៏បានប្រើនិមិត្តរូបប្រៀបប្រដូចស្រដៀងគ្នានេះដែរនៅក្នុងពេលដែលទ្រង់ស្រែកអង្វររកដល់ព្រះវរបិតាឲ្យអត់ទោសចំពោះអំពើបាបរបស់ទ្រង់ព្រះគម្ពីរទំនុកដំកើងជំពូក51ខ7ស្ដេចដាវីតបានពោលឡើងយ៉ាងដូចនេះថាសូមជម្រះទូលបង្គំដោយមេឃហ៊ីសុបនោះទូលបង្គំនឹងបានជ្រះស្អាតសូមដោះលាងទូលបង្គំនោះនឹងបានសជាងហេមៈលោកក៏បានបន្តទៀតនៅក្នុងព្រះគម្ពីរទំនុកដំកើងជំពូក51ខ14ថាអោព្រះអង្គជាព្រះដ៏ជួយសង្គ្រោះទូលបង្គំអើយសូមដោះទូលបង្គំឲ្យរួចពីទោសកំចាយឈាមនោះអណ្ដាតទូលបង្គំនឹងបន្លឺសំឡេងច្រៀងពីសេចក្តីសុចរិតរបស់ទ្រង់អោលោកអ្នកស្ដាប់ជាទីមេត្រីស្ដេចដាវីតបានប្រព្រឹត្តនៅបាបដោយបានលួចលាក់ស្នេហាជាមួយនឹងនាងបេតសេបាដែលជាប្រពន្ធរបស់មេតបអូរីបន្ទាប់មកលោកដាវីតក៏បានបញ្ជាឲ្យមេតបរបស់ខ្លួនសម្លាប់លោកអូរីចោលទៅឥឡូវនេះយើងបានឃើញហើយនៅមូលហេតុដែលព្រះទ្រង់បានប្រមានដល់រាជរបស់ទ្រង់ដោយខ្លាំងៗនោះព្រះជាម្ចាស់មិនដែលបោះបង់ចោលរាជរបស់ទ្រង់នោះឡើយព្រះអង្គមានប្រតីចង់នាំពួកគេត្រឡប់មកឯទ្រង់វិញទ្រង់ប្រាថ្នាចង់អត់ទោសបាបរបស់ពួកគេណាស់ប្រយោជន៍ដើម្បីឲ្យពួកគេបានសម្អាតផ្លូវចិត្តនិងគំនិតរបស់ពួកគេឲ្យស្អាតស្អំឡើងវិញការអត់ទោសបាបរបស់ព្រះបានផ្ដល់ជាឱកាសឲ្យទ្រង់បានផ្លាស់ប្ដូរដល់រាជរបស់ទ្រង់បានការអត់អោនទោសរបស់ព្រះធ្វើឲ្យយើងមានលទ្ធភាពចូលមកជិតទ្រង់នៅក្នុងចិត្តរបស់យើងគ្រប់គ្នាយើងជំពាក់គុណទ្រង់ខ្លាំងក្រៃលែងហើយយើងគ្មានសង្ឃឹមថានឹងអាចសងថ្លៃលោះសម្រាប់អ្វីគ្រប់យ៉ាងដែលទ្រង់បានប្រោះលោះព្រមទាំងប្រទានដល់យើងបាននោះឡើយប៉ុន្តែយើងអាចលន់តួព្រមទាំងសារភាពនៅចំពោះព្រះថាយើងពិតជាត្រូវការនៅការអត់ឱនទោសបាបពីទ្រង់ណាស់បន្ទាប់មកយើងនឹងត្រៀមខ្លួនទទួលយកនៅអ្វីគ្រប់យ៉ាងដែលព្រះទ្រង់នឹងប្រទានមកឲ្យក្នុងព្រះគម្ពីរអេសាយជំពូក1យើងបានឃើញនៅពាក្យមួយចំនួនដែលស្ទើរតែដូចគ្នាទៅនឹងអ្វីដែលលោកម៉ូសេបានបរិយាយនៅក្នុងព្រះគម្ពីរចោទយកថាជំពូក30ខ19ដល់ខ20លោកម៉ូសេបានសរសេរនៅពាក្យទាំងនេះនៅគ្រាដែលព្រះបានតាំងសេចក្តីសញ្ញាជាមួយនឹងរាជរបស់ទ្រង់ព្រះទ្រង់បានមានបន្ទូលថាអញអាងដល់ស្ថានសួគ៌
និងផែនដីឲ្យធ្វើជាបន្ទាល់ទាស់នឹងឯងរាល់គ្នានៅថ្ងៃនេះថាអញបានដាក់សម្ញែងទាំងជីវិតនិងសេចក្តីស្លាប់ទាំងព្រះពរនិងសេចក្តីបណ្ដាសានៅមុខឯងរាល់គ្នាដូច្នេះចូលរើសយកជីវិតចុះដើម្បីឲ្យឯងបានរស់នៅព្រមទាំងពូជពងឯងតរៀងទៅផងអស់លោកអ្នកជាទីមេត្រីតើលោកអ្នកបានឮទេថាជម្រើសគឺមានតែពីរគត់តែប៉ុណ្ណោះរស់ឬស្លាប់ព្រះពរឬក៏បណ្ដាសាតើលោកអ្នកគិតថាហេតុអ្វីបានជាយើងមានតែជម្រើសពីរនេះយ៉ាងដូច្នេះទៅវិញពាក្យរបស់លោកម៉ូសេកាត់ឡើងបន្ទាប់ពីមានការព្រមានយ៉ាងច្រើនពាក់ព័ន្ធទៅនឹងព្រះនគរនិងបណ្ដាសាដែលជាផ្នែកនៃកិច្ចព្រមព្រៀងដ៏ពិសេសរបស់ព្រះជាម្ចាស់ជាមួយនឹងរាជរបស់ទ្រង់នៅក្នុងព្រះគម្ពីរចោទយកថាកិច្ចព្រមព្រៀងរបស់ព្រះមានជាច្រើនផ្នែកដូចតទៅ1អ្វីដែលព្រះបានធ្វើសម្រាប់រាជរបស់ទ្រង់2បញ្ញត្តិដែលរាជរបស់ព្រះត្រូវតែគោរព3ស័ក្តិសិទ្ធិនិងទី4ការប្រទានព្រះពរនិងបណ្ដាសាដើម្បីជាកិច្ចព្រមព្រៀងដល់ប្រជាជននៅអ្វីដែលនឹងកើតឡើងប្រសិនបើពួកគេហ៊ានបំពានសេចក្តីសញ្ញារបស់ព្រះនោះផ្នែកដដែលនេះក៏ត្រូវបានរួមបញ្ចូលនៅក្នុងកិច្ចព្រមព្រៀងរវាងជនក្រៅសាសសម័យព្រះគម្ពីរនោះផងដែរដូច្នេះយើងឃើញថាព្រះជាម្ចាស់ប្រើប្រាស់នៅទម្រង់មួយសម្រាប់កិច្ចព្រមព្រៀងរបស់ព្រះអង្គដែលទម្រង់នេះរាជរបស់ទ្រង់បានស្គាល់រួចមកហើយការនេះវាបានជួយដល់រាជរបស់ព្រះអង្គឲ្យយល់កាន់តែច្បាស់អំពីអ្វីដែលនឹងកើតមានឡើងប្រសិនបើពួកគេរំលោភបំពាននៅកិច្ចព្រមព្រៀងនេះព្រះពរនៃសេចក្តីសញ្ញាពិសេសនេះគឺមានភាពអស្ចារ្យណាស់ប៉ុន្តែប្រសិនបើសាសន៍អ៊ីស្រាអែលខកខានមិនបានបំពេញតាមទួនាទីរបស់ខ្លួនទេនោះពួកគេនឹងបានកាន់តែអាក្រក់ជាងមុនទៅទៀតតើលោកអ្នកធ្លាប់បានទទួលនៅព្រះពរឬបណ្ដាសាដែលលោកម៉ូសេបានលើកឡើងនៅក្នុងព្រះគម្ពីរចោទយកថាដែរឬទេអស់លោកអ្នកជាទីមេត្រីព្រះវិញ្ញាណបរិសុទ្ធទ្រង់នៅតែបន្តអំពាវនាវហៅឲ្យយើងបែរមករកព្រះវិញតែបើយើងនៅតែបន្តបដិសេធចំពោះការដង្ហោយហៅរបស់ទ្រង់នោះទ្រង់នឹងលែងហៅយើងទៀតហើយការងាកបែរចេញពីព្រះយេស៊ូវនោះនឹងនាំឲ្យយើងមានគ្រោះថ្នាក់ទ្រង់មិនបង្ខំយើងឲ្យវិលមករកព្រះអង្គវិញនោះឡើយប្រសិនបើយើងមិនវិលត្រឡប់មកឯព្រះវិញទេនោះទ្រង់អនុញ្ញាតឲ្យយើងទៅតាមផ្លូវរបស់យើងជាក់ជាមិនខានហេតុអ្វីបានជាព្រះទ្រង់បណ្ដោយយើងយ៉ាងដូច្នោះពីព្រោះទ្រង់គោរពតាមស្រីភាពនៃការជ្រើសរើសរបស់យើងម្នាក់ម្នាក់អស់លោកអ្នកជាទីមេត្រីព្រះគម្ពីរអេសាយជំពូក1ខ4បានបង្ហាញថារាជរបស់ព្រះបានងាកបែរចេញពីទ្រង់ពួកគេបានបាត់បង់នូវប្រាជ្ញានិងយោបល់អស់ហើយគេលែងស្គាល់អ្វីដែលហៅថាសំខាន់ទៀតហើយគេលែងចាំបានហើយថាព្រះជាម្ចាស់នេះឯងដែលបានសម្អាតពួកគេពីអំពើបាបចាស់របស់ពួកគេនោះគេលែងមានសេចក្តីសោកសៅនៅក្នុងចិត្តទៀតហើយគេរស់នៅក្នុងសេចក្តីងងឹតសូន្យសងខាងឯប្រលឹងវិញ្ញាណគេព្យាយាមលុបបំបាត់ចេញឲ្យអស់នូវការចងចាំស្តីអំពីស្រីភាពសវត្ថិភាពនិងសុភមង្គលដែលគេធ្លាប់មានកាលពីអតីតកាលពួកគេពិតជាធ្វើរឿងដែលល្ងីល្ងើនិងមិនសមហេតុសមផលទាល់តែសោះព្រះមិនអាចប្រទានពរដល់រាជរបស់ទ្រង់បាននោះក៏ដោយសារតែឥរិយាបថរបស់ពួកគេដែលជារាជរបស់ទ្រង់នោះឯងពួកគេតែងតែទម្លាក់កំហុសឲ្យគ្នាទៅវិញទៅមកពួកគេចូលចិត្តតែស្ដាប់នៅពាក្យញុះញង់របស់សាតាំងប្រឆាំងនឹងព្រះជាជាងព្រះបន្ទូលដែលដង្ហើពួកគេឲ្យកែប្រែវិញគេបានសម្ដែងឲ្យមនុស្សគ្រប់គ្នាឃើញនូវរូបភាពមិនពិតរបស់ព្រះអាកប្បកិរិយារបស់ពួកគេបញ្ជាក់ឲ្យឃើញថាព្រះពិតជាគ្មានសេចក្តីមេត្តាករុណាឬការអត់ទោសឡើយពិតជាគួរឲ្យសោកស្ដាយណាស់មែនទេអស់លោកអ្នកទាំងអស់គ្នាដែលបានឃើញនូវសភាពបែបនេះកើតឡើងដល់រាជរបស់ព្រះនោះតែទោះបីជាយ៉ាងណាក៏ដោយសូមឲ្យមេរៀននេះបានជាប្រយោជន៍ដល់អស់លោកអ្នកក្នុងការដាស់តឿនក្រើនរំលឹកឲ្យយើងគ្រប់គ្នាបាននៅជាប់ជាមួយនឹងព្រះជារៀងរហូតចាប់ពីថ្ងៃនេះតទៅហើយសម្រាប់អ្នកដែលមិនទាន់បានស្ដាប់នៅពាក្យដង្ហើយហៅរបស់ទ្រង់នៅឡើយនោះសូមឲ្យអស់លោកអ្នកបានផ្ទៀងត្រចៀកស្ដាប់នៅសំឡេងដង្ហើយហៅរបស់ទ្រង់ហើយធ្វើការសម្រេចចិត្តដោយឆន្ទៈបែរត្រឡប់មករកទ្រង់វិញចុះជាចំណងដៃសម្រាប់មេរៀននេះដល់អស់លោកអ្នកទាំងអស់គ្នាខ្ញុំសូមជូនខព្រះគម្ពីរមួយដែលបង្ហាញថា
ព្រះចង់ឲ្យអស់លោកអ្នកបានវិលត្រឡប់មករកទ្រង់វិញណាស់ដើម្បីឲ្យបានជីវិតនិងព្រះពរព្រះគម្ពីរអេសាអ៊ីជំពូក1ខ18បានចែងថាព្រះយេហូវ៉ាទ្រង់មានព្រះបន្ទូលថាមកចុះយើងនឹងពិភាក្សាជាមួយគ្នាទោះបាអំពើបាបរបស់ឯងជាពណ៌ក្រហមតែងក៏ដោយគង់តែនឹងបានសដូចហេមៈទោះបីក្រហមឆ្អៅក៏ដោយគង់តែនឹងបានដូចជារោមជាមវិញសូមព្រះជាម្ចាស់ទ្រង់ប្រទានពរដល់អស់លោកអ្នកទាំងអស់គ្នាអាម៉ែន។